ជាដឹកនាំប្រទេសឲ្យយើងក៏ឲ្យរៀនទៅតាមនេះទេចាក់ទៅទៅរកដីមិនបានឥឡូវនេះបងប្អូនហើយរកទីផ្សារមិនបានកំពុងឡើងថ្លៃបើទុកឲ្យគណៈបកប្រជាជនកម្ពុជាបន្តទៀតគឺយើងស្លាប់អស់ហើយខ្លាយយើងបងប្អូនបាទ យើងគណៈបកក្នុងប្រទេសតែមានវិទ្យាសាស្ត្រដើម្បីគ្មានគ្នាយុទ្ធសាស្ត្រជួលម្ចាស់ឆ្នាំនេះយើងលើកអើដើម្បីការពារនៅអធិបតេយ្យភាពបូរណភាពទឹកដីខ្មែរទុកសម្រាប់ក្រុមខ្មែរទៅគុំគ្នាកម្លាំងខ្សែត